សួស្តីសូមស្វាគមន៍សិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ channel ខ្ញុំថ្ងៃនេះដែរខ្ញុំនឹងមានលំហាត់គីមីត្រទី10នៅក្នុងជំពូកទី1មេរៀនទី2ទម្រង់អាតូមដើម្បីលើកយកមកចែករំលែកក្នុងថ្ងៃនេះដូច្នេះមនុស្សបងសូមអាវិធីលំហាត់ជាមួយនឹងខ្ញុំទាំងអស់គ្នាដែលវិធីលំហាត់នៅក្នុងថ្ងៃនេះគឺចូលកំណត់ភាគអត់បង្កអាតូមក្នុងករណីដូចតទៅគឺយើងឃើញថានៅក្នុងបំរាប់វិធីនេះគឺគេចង់សួររកភាគអត់បង្កអាតូមដែលយើងដឹងថាភាគអត់បង្កអាតូមគឺមានតែ3ទេគឺប្រូតុងនឺត្រុងហើយនិងអេឡិចត្រុងដូច្នេះមានន័យថាគឺគេចង់ដឹងថាតើនៅក្នុងអាតូមមួយមានចំនួនប្រូតុងចំនួនអេឡិចត្រុងនិងចំនួននឺត្រុងប៉ុន្មានដែលមាននៅក្នុងអាតូមនៃធាតុដែលគេចង់រកដោយទីកគឺគេឲ្យ CO5927 គឺយើងឃើញថា CO5927គឺវាដូចទៅនឹងនិមិត្តសញ្ញានៃការតាំងនៃធាតុមួយដែលយើងតាំងនៃធាតុ X គឺមាន A ហើយនឹង Z ហើយ A នេះគឺជាចំនួនម៉ាស់ឬក៏យើងអាចហៅថាជាចំនួននុយក្លេអ៊ុងដែលជាចំនួនសរុបនៃប្រូតុងនិងណឺត្រុងដែលមាននៅក្នុងនៅយោនៃធាតុមួយរី I Z គឺជាចំនួនប្រូតុងឬក៏ជាលេខអាតូមដែលជាចំនួនប្រូតុងដែលមាននៅក្នុងនៅយោនៃធាតុដូច្នេះនៅពេលដែលយើងសរសេរ CO5927គឺមានន័យថានៅផ្នែកខាងលើគឺជា A នៅផ្នែកខាងក្រោមគឺជា Z ដែលជាចំនួនប្រូតុងដូច្នេះយើងអាចសេបបានថាគឺវាមាន A ស្មើនឹង59 Z ស្មើនឹង27ប្រូតុងនេះគឺជាចម្លើយនៃការរកចំនួនប្រូតុងដែលយើងតាំងដោយនឹងសញ្ញា Z ដែលស្មើនឹង27ប្រូតុងដូច្នេះចំនួនប្រូតុងគឺយើងរកឃើញហើយគឺយើងនៅសល់តែចំនួនអេឡិចត្រុងហើយនឹងចំនួនណឺត្រុងដែលយើងដឹងថាគឺតាមនៃអគ្គិសនីគឺយើងត្រូវធ្វើយ៉ាងណាឲ្យអគ្គិសនីគឺមានបន្ទុកណឺតដូច្នេះប្រូតុងគឺមានបន្ទុកបូករីឯអេឡិចត្រុងគឺមានបន្ទុកដកដូច្នេះយើងអាចទាញបានថាចំនួនអេឡិចត្រុងគឺវាស្មើជាមួយនឹងចំនួនប្រូតុងមានន័យថាគឺបន្ទុកដកត្រូវស្មើនឹងបន្ទុកបូកដូចនេះបើសិនជាចំនួនប្រូតុងដែលជាសិតស្មើនឹង27ប្រូតុងនោះមានថាចំនួនអេឡិចត្រុងក៏វាស្មើជាមួយនឹងចំនួនប្រូតុងដែលតាំងនៅនិមិត្តសញ្ញាសិតក៏ស្មើនឹង27អេឡិចត្រុងផងដែរដូច្នេះចំនួនប្រូតុងក៏យើងស្គាល់ចំនួនអេឡិចត្រុងក៏យើងស្គាល់គឺយើងនៅសល់តែចំនួនណឺត្រុងដែលយើងនឹងថា A គឺជាចំនួនម៉ាស់ដែលជាចំនួនសរុបនៃប្រូតុងនិងណឺត្រុងដែលមាននៅក្នុងណយោនៃធាតុមួយដូច្នេះបើសិនជា A ជាចំនួនសរុបនៃចំនួនប្រូតុងនិងណឺត្រុងដែលមាននៅក្នុងណយោនៃធាតុមួយនោះមានន័យថាគឺ A ស្មើនឹង Z ដែលជាចំនួនប្រូតុងបូកជាមួយនឹងចំនួនណឺត្រុងហើយអ្វីយើងចង់រកគឺយើងចង់រកចំនួនណឺត្រុងដូច្នេះយើងអាចទាញបានគឺថាចំនួនណឺត្រុងគឺស្មើទៅនឹង A ដក Z ដែល A របស់យើងគឺយើងឃើញហើយគឺ A ស្មើនឹង59រីឯ Z ក៏យើងបានឃើញដែរគឺ Z យើងរកឃើញគឺ Z ស្មើនឹង27ប្រូតុងដូច្នេះយើងអាចយកវាញ៉ាំម្ដងគ្នាមកគឺស្មើនឹង59ដកនឹង27នោះចំនួនណឺត្រុងដែលយើងរកឃើញគឺ32ណឺត្រុងហើយឥឡូវយើងចូលមកដល់ទីខគឺគេឲ្យ KR 8436គឺនៅទីខក៏ដូចទីកផងដែរគឺផ្នែកខាងលើគឺជា A ហើយផ្នែកខាងក្រោមគឺជា Z ដូច្នេះនៅពេលដែលយើងសរសេរ KR 8436នោះមានន័យថាគឺវាមាន A ស្មើនឹង84រីឯ Z ដែលនៅផ្នែកខាងក្រោមនេះគឺស្មើនឹង36ប្រូតុងគឺមានន័យថាចំនួនប្រូតុងរបស់ V គឺមានតម្លៃ36ប្រូតុង
ដូច្នេះចំនួនប្រូតុងយើងរកឃើញហើយនៅតែចំនួនអេឡិចត្រុងនិងចំនួនណឺត្រុងដែលចំនួនអេឡិចត្រុងគឺវាស្មើជាមួយនឹងចំនួនប្រូតុងដែលបន្ទុកដកត្រូវស្មើនឹងបន្ទុកបូកនោះមានថាចំនួនអេឡិចត្រុងគឺវាត្រូវតែស្មើជាមួយនឹងចំនួនប្រូតុងដែលតាមអនុសញ្ញាសិតដែលសិតយើងរកឃើញ36ប្រូតុងនោះចំនួនអេឡិចត្រុងក៏យើងឃើញ36អេឡិចត្រុងផងដែរហើយឥឡូវយើងនៅសល់តែចំនួនណឺត្រុងហើយនឹងថាគឺ A ស្មើនឹង Z បូកនឹងចំនួនណឺត្រុងដូច្នេះយើងអាចទាញរកចំនួនណឺត្រុងមកគឺបាន A ដក Z ដែល A គឺយើងដឹងគឺមានតម្លៃ84ហើយ Z គឺស្មើនឹង36ប្រូតុងដែលយើងបានរកឃើញហើយដូច្នេះយើងយកវាយកមកដកវាមកគឺបាន84ដកនឹង36នោះយើងនៅទូបាននៅចំនួនណឺត្រុងចំនួន48ណឺត្រុងហើយឥឡូវយើងចូលមកចំណុចមួយទៀតដើម្បីឲ្យការនិយាយច្បាស់នៃការរកចំនួនប្រូតុងចំនួនអេឡិចត្រុងនិងចំនួនណឺត្រុងដែលទីកូគឺគេឲ្យ BI 209.83ដែលផ្នែកខាងលើជា A ផ្នែកខាងក្រោមជា Z ដូច្នេះយើងអាចសេបបានថាវាមាន A ស្មើនឹង209រីឯ Z គឺស្មើនឹង83ប្រូតុងនៅពេលដែលយើងរកចំនួនប្រូតុងដែលជា Z ឃើញរួចរាល់ហើយគឺយើងដល់មកការរកចំនួនអេឡិចត្រុងដែលចំនួនអេឡិចត្រុងគឺវាស្មើជាមួយនឹងចំនួនប្រូតុងដែលជា Z នោះបើសិនជា Z វាស្មើនឹង83ប្រូតុងនោះចំនួនអេឡិចត្រុងរបស់យើងក៏យើងរកឃើញ83អេឡិចត្រុងផងដែរយើងតាមដល់ E ដកហើយចេះដឹងទៀតថា A គឺស្មើនឹង Z បូកនឹងចំនួនអេឡិចត្រុងដូច្នេះយើងអាចទាញរកចំនួនអេឡិចត្រុងបានគឺស្មើនឹង A ដក Z ដែល A គឺស្មើនឹង209រីឯ Z គឺស្មើនឹង83ប្រូតុងគឺ 83p នេះគឺ p ជាប្រូតុងគឺស្មើនឹង83ប្រូតុងនោះយើងយកវាយកម្ដងគ្នាមកគឺយើងបាន209ដកនឹង83នោះយើងទទួលបាននៅចំនួនអេឡិចត្រុងគឺ 126n គឺ126អេឡិចត្រុងហើយដូច្នេះផងដែរនៅក្នុងលំហាត់តាក់ទងជាមួយនឹងការរកភាគអត់បង្កទងគឺត្រូវបានបញ្ចប់បើសិនជាសិស្សានុសិស្សនិងបងប្អូនទាំងអស់គ្នានឹងមានចម្ងល់នៅក្នុងលំហាត់នេះអាច comment នៅខាងក្រោមវីដេអូនេះបានខ្ញុំនឹងបញ្ចូលបន្ថែមទៀតឲ្យកាន់តែយល់ច្បាស់ហើយជាពិសេសកុំភ្លេចចុច Subscribe នៅក្នុង Channel របស់នាងខ្ញុំផងដើម្បីទទួលបាននៅវីដេអូតាក់ទងជាមួយនឹងមេរៀនគីមីវិទ្យាល្អល្អជារៀងរាល់សប្តាហ៍សូមអរគុណសូមសំណាងល្អទាំងអស់គ្នា